ថ្ងៃនេះយើងទៅមើលមីមនៅក្នុងប្រទេសកម្ពុជារបស់យើងមីមីអូខេមីមទី1របស់យើង Past Safari Present Telegram Future Twitter អ្ហ៎គេប្រើ Twitter យូរហើយចង់ឲ្យថា Safari ហ្នឹងខ្ញុំក៏លេងសើប្រើដែរឥឡូវខ្ញុំប្រើ Opera GX Telegram ខ្ញុំប្រើហងៃTwitter គឺសក់ខ្មែរយើងសូវប្រើទេអញ្ចឹងក៏សូវប្រើ My God អ្នកនេះមើលក៏មើល Nightmare Reddit ជាមួយនឹង Patreon អនាគតនៃវិទ្យាល័យសំពើលួនបើសិនជាអ្នកនេះអត់ដឹងទេព័ត៌មានថ្មីៗនេះគឺផ្ទុះខ្លាំងមែនខាងវិទ្យាល័យសំពើលួនរបៀបថាលោកគ្រូគាត់បានកោសក់សិស្សមែនកោរបៀបឈូសក់សិស្សដោយសារតែសាលាគឺតម្រូវឲ្យសិស្សមានសក់ខ្លីអីអញ្ចឹងណាហើយនេះគឺអ្នកនេះមើលយល់ហើយតើ All right ភ្លេចមើល comment ចង់និយាយថាពីផុសឲ្យគឺយើងញាក់សាយតែម្ដងមិត្តគេអូខេមេតាវីមិត្តខ្ញុំអ្នកនេះខ្ញុំចេះថានេះគឺគាត់អនុវត្តមែនតើអញ្ចឹងណាខេឡូមានច្បាប់ហើយអត់ដឹងថានៅពេលដែលរឿងហ្នឹងគឺពិតប្រាកដយើងអត់ចេះអនុវត្តអញ្ចឹងទៅគឺសាសាចាគាត់បាននាំតែអនុវត្តផ្ទាល់រឿងគ្មានថ្ងៃបញ្ចប់ភាគបញ្ចប់អាគេថាគ្មានថ្ងៃបញ្ចប់ហើយមិនមានភាគបញ្ចប់អឺយ៉ាមែនកូនខ្ញុំណាខ្ញុំថ្នមដូចពេកអញ្ចឹងមីថ្នមតាប៉ុណ្ណឹងថ្នមហើយងាប់ហើយអ្នកខ្លះវិញជាងនឹងផងអឺអ្នកវាយម៉ែអ្នកបន្ថែមទៅមកទៅប៉ែ The phone the ផ្ទះចង់ឲ្យថាខ្ញុំអត់មានខ្ញុំអត់ចង់សោយលើនឹងណាចង់ឲ្យថាគាត់មានលុយគាត់ទិញទៅចូលបើសិនជាគាត់មានលុយគាត់អាចចង់ទិញផ្ទះហើយគាត់ចង់ទិញទូរស័ព្ទវិញត្រូវអត់ណាថាណៃមីមនេះគឺណា it's not approved no approved ប៉ុន្តែអ្នកគ្នាជួយបើសិនជាអ្នកគ្នាចង់មើលវីដេអូបែបនេះជាច្រើនទៀតអ្នកគ្នាកុំភ្លេចចុច like ហើយជាពិសេសកុំភ្លេចចុច subscribe ដែលស្អាតតែឥឡូវនេះយើងទទួលបាន 180k subscriber អរគុណអ្នកគ្នាខ្លាំងមែនតើប៉ុន្តែបើសិនជាអ្នកគ្នាចង់ជួយខ្ញុំបន្ថែមហើយអ្នកគ្នាអត់ subscribe នៅលើ YouTube channel មួយនេះអ្នកគ្នាកុំភ្លេចចុច subscribe ចុចពាក្យកណ្ដឹងឲ្យគ្រប់ 20k ដើម្បីឲ្យយើងគ្រប់បាន 200k subscriber គាត់អាចគិតក៏អស់ចាស់ដែរមានលុយចាយអត់ចេះគិតដល់ពេលដល់ចេះគិតអត់លុយចាស់អើត្រូវហើយមកយើងចាយលងអស់លុយមកយើងចេះគិតណាហ្នឹងធ្វើម៉េចហ្នឹងរឿងយើងតើដោះស្រាយរឿងខ្លួនទៅមីបើអត់បញ្ចូលកាតមួយឆ្នាំ really អ្នកគ្នាប្រើកាតទូរស័ព្ទច្រើនណាបងខុសហើយបងសុំទោសអ្នកគ្នាខ្ញុំមិនចង់វាបញ្ហាទេគ្រាន់តែជាមីមយើងសើចអ្នកគ្នាយល់ទេសុំទោសចាញ់ពីចិត្តអូខេយើងសើចគាត់តំណឹងមែនមើលផ្នែកខ្ញុំឲ្យច្បាស់លោកគ្រូទោះវាយខ្ញុំងាប់ក៏ខ្ញុំអត់ចាំតារាងខូគីមីដែរខ្ញុំមិនថាអត់ចាំតារាងខូបទេសំបីតែអានពាក្យតារាងខូបហ្នឹងក៏អានមិនចង់ត្រូវដែរយល់មែនខ្ញុំតាំងពីរៀនមកគីមីអត់និយាយខ្ញុំអត់យល់ហ្មងអត់យល់ថាសមាសធាតុអីបូសមាសធាតុអីចេញអីវាថាគូកបាយើងតាមរឿងរបៀបមនុស្សខ្លះគាត់នៅកលែកមើលយល់ហ្មងគាត់ឲ្យខ្ញុំកលែកមើលមីមយល់ហ្មងបងថេងអូគេសិតហេរ៉ូថេងអូនម៉ាស់មែនទៅពេលអូនថេងបងម៉ាស់មែននេះទក់សាច់ហ្មងលីវថាទៅពេលខាងប្រូថេងគឺគេការពារអេនីមីឬក៏ការពារសត្រូវឲ្យវាយត្រូវម៉ាស់មែនដោយសារម៉ាស់មែនហ្នឹងគឺសំខាន់ប៉ុន្តែដល់ពេលខាងសៃថេងវិញខ្ញុំដើរហ្វាមដើរហ្វាមដើរហ្វាមអញម៉ាស់មែនដើរវាយគេវាយឯងតែឯងទេខ្ញុំមិនដឹងទេអត់ខ្វល់ទេយល់ Story in Facebook អ្នកមិនដឹងអ្នកដឹងអត់ដឹងផងអត់ដឹងផងបាទអត់ដឹងអត់យល់អត់ដែរខ្វល់ទៀតសំពីតគ្រូសាម៉ែឈប់ឲ្យស៊ីម៉មឈប់មីខ្លះហ្នឹងមែនតែអាមីហ្នឹងគឺញ៉ាំច្រើនស្អិតពោះវៀនខ្លាំងមែនតើអ្នកគ្នាយូរយូររបៀបថាមកទឹកញ៉ាំមកកញ្ចប់ពីកញ្ចប់អីចឹងមិនអីតែមកញ៉ាំមកទឹក7ថ្ងៃអីចឹងចប់ហ្មងញ៉ែមែន brand លុយម៉ែធ្វើបាបនេះគេ brand លុយម៉ែធ្វើបាបចិត្តម៉ែ and គេប្រដៅថាគេ deal ដឹកនរោbrand លុយម៉ែអូចង់ឲ្យថាយកលុយម៉ែទិញ brand ធ្វើបាបចិត្តម៉ែ and គេប្រដៅថាគេ deal ដឹកនរោបាក់យល់ហើយខ្ញុំ boomer មែនខ្ញុំចាស់មែនខ្ញុំអត់យល់ទេ brand លុយម៉ែធ្វើបាបចិត្តម៉ែ and គេប្រដៅថាគេ deal ដឹកនរោចាប់អ្នកហ្នឹងអត់យល់ទេញញៃត្រឹមជាក្មេងតូចម្នាក់ដែល share តបាយពេញ Facebook ហ្នឹងហើយខ្ញុំក៏មុនខ្ញុំ share តបាយច្រើនណាតែពេលទៅយើងរៀងធំយើងរៀងដឹងក្តីច្រើនទៅយើងខ្ជិល share ច្រើនសុខចិត្តមកធ្វើវីដេអូមីមលេង share លេងអីហើយអតីតកាលខ្ញុំមិនល្អធ្លាប់មើល TikTok តាម YouTube អ្នកគ្នាមើលមិនដែរអូខេណាគេខ្លះអ្នកគ្នាកុំភ្លេចខមមិននៅខាងក្រោមថាណាគេធ្លាប់មើល TikTok តាម YouTube ឬក៏ធ្លាប់មើល YouTube តាម Facebook ខមមិនឲ្យខ្ញុំដឹងផងកើតមកអត់ស្អាតធ្វើធម្មតាធម្មតាសោះក៏គេសើចចំអកដែរអឺពិបាកដែរមនុស្សយើងចូលចិត្តវិនិច្ឆ័យតាមសបកក្រៅច្រើនពេកឃើញគេអត់ស្អាតចឹងទៅក៏គេសើចគេសើចអីចឹងណាគេលោយើងអត់ដឹងគេស្អាតគេអត់ស្អាតមែនប៉ុន្តែគេគឺពូពេញទៅដល់ចំណេះដឹងប៉កាយជាងយើងចឹងទៅអ្នកខ្លះយើងមើលគេអត់ស្អាតប៉ុន្តែអ្នកផ្សេងមើលម្នាក់នឹងស្អាតចឹងទៅទៅរៀនភ្លេចយកលុយទៅចៃលុយពូម៉ាក់អូខេ how do you guys find it funny
ខ្ញុំធ្លាប់ខ្ញុំធ្លាប់ពីក្មេងខ្ញុំទៅរៀនហើយបន្តមកទៀតភ្លេចយកកតាមកផ្ទះបាទធ្លាប់មែនតើរឿងជីវិតពិតទៅរៀនតមកយើងលេងពេលយើងចេញទៅផ្ទះយើងនៅក្មេងៗយើងលេងច្រើនហើយគាត់ណាប៉ាខ្ញុំគាត់មកយកពឹបខ្ញុំរត់ចូលឡានភ្លាមអត់យកកតាទៅផ្ទះមកហើយទៅដល់ផ្ទះអត់មានកតាបលិងអត់យល់យើងកើតមិនទាន់ចំនួនគិតសាលាចូលណែតបងបងគាត់បូលីណាស់មែនតើខ្ញុំកើតទាន់តែខ្ញុំអត់ចូលវាលៀបថាយើងល្អពេកអញ្ចឹងយើងដែរចូលណែតចូលអីអញ្ចឹងវាបាក់ឬយើងធ្លាប់តែល្អដល់ពេលគេនិយាយរឿងចូលណែតចូលអីវាទទួលយកអត់បាន Amazing people be like មិនដែរភ្លេច password Facebook ណែតភ្លេចមិនមកបង្កើត Facebook ហើយដាក់ password ចូល note ហើយ lock note នឹងទៀតប៉ុន្តែភ្លេច password អា note ដែរយើង lock ជីវិតខ្ញុំអានេះរឿងប៉ិតរបស់ខ្ញុំហ្មងខ្ញុំនិយាយមែនអ្នកនេះអូនណាក៏ដោយឲ្យតែស្រីបងស្រឡាញ់ទាំងអស់អោនេះគឺមិនមែនជាខ្ញុំទេខ្ញុំស្រឡាញ់មួយដឹងមួយបាទបើស្រឡាញ់ពីរដឹង2 3ដឹង3មកឲ្យស្រឡាញ់ម្ដងទាំងអស់អត់ទេបើសិនជាអ្នកនេះដឹងអ្នកនេះនឹងដឹងនិយាយមែនខ្ញុំមិនដឹងថាខ្ញុំនិយាយពីអីទេខ្ញុំមិនដឹងថាវីដេអូហ្នឹងគូផលទេទៅដើរលេងម្នាក់ឯងដូចមិនជឿសោះពីអ្នក friend អឺគេលួចទៅដេតតិចតួចសោះហ្នឹងធ្វើឯងឯណាអូនក៏ខ្មែរបងក៏ខ្មែរប៉ុន្តែហេតុអ្វីយើងមិនសាក់ស្រឡាញ់គ្នាគីមីណាតូអូ my god នៅពេលដែលមនុស្សយើងមានស្នេហាអានចឹងចឹងវាអត់ចូលយល់ទេ14កុម្ភៈអូអូខេទឹកមុខធម្មតាក្រាស់ឆាន់មកអូសុវ័យចិត្តហើយសុវ័យចិត្តក្រាស់សុំកដោអ្នកគ្នាដឹងហើយសុំកដោឲ្យពឹបអូយើងមិនស័កសមជាមួយនឹងគ្នាទេយើងមិនគួរធ្វើជាសង្សារនឹងគ្នាទេអូខេអ្នកគ្នាអញ្ចឹងមីមថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេល្អសោចអាខ្លះល្អសោចខ្លះអត់អាខ្លះអានអត់យល់អញ្ចឹងខ្ញុំមិនថាខ្ញុំគួរផុសវីដេអូនេះអត់ទេអ្នកប៉ុន្តែបើសិនជាខ្ញុំផុសឲ្យអ្នកគ្នាចូលចិត្តវីដេអូបែបចេះខ្ញុំគិតថាហក់ហោបកើតរបៀបថាជាក្រុមមួយឬក៏ជា Discord មួយដែលអាចឲ្យអ្នកគ្នាសែនជាមីមសែនជា TikTok ចូលដើម្បីយើងធ្វើ reaction អញ្ចឹងណាប៉ុន្តែ let me know អ្នកគ្នាប្រាប់នៅ comment ខាងក្រោមតែថាតើខ្ញុំគួរតែធ្វើវាអត់អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងអរគុណអ្នកគ្នាចំពោះការទស្សនាជួបអ្នកគ្នាវីដេអូក្រោយទៀតកុំភ្លេច subscribe ជិត PK ឲ្យ